ទស្សនិកជនជាទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍ថ្មីមួយពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Biden បានបញ្ជាទៅកាន់ក្រុមវិស្វកររបស់ TikTok ឲ្យបិទរាល់ប្រតិបត្តិការនៅសហរដ្ឋអាមេរិកខណៈដែលពេលនេះក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់អាមេរិកកំពុងចរចាទិញកម្មវិធី TikTok ដែលនៅក្នុងនេះបានន័យថា TikTok ជាអ្នកបិទប្រតិបត្តិការនៅសហរដ្ឋអាមេរិកមិនមែនសហរដ្ឋអាមេរិកបិទ TikTok នោះទេក្រុមហ៊ុនចិនដែលកំពុងល្បីឈ្មោះ Biden បានបញ្ជាទៅកាន់ក្រុមការងារវិស្វកររបស់ TikTok ឲ្យបិទរាល់ប្រតិបត្តិការនៅក្នុងសហរដ្ឋអាមេរិកខណៈដែលពេលនេះក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់អាមេរិកកំពុងចរចាទិញ TikTok នេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី28ខែសីហាឆ្នាំ2020តាមការចេញផ្សាយរបស់សារព័ត៌មាន Reuters បានឮដឹងថាក្រុមហ៊ុន Biden បានបញ្ជាឲ្យក្រុមវិស្វករ TikTok ធ្វើការត្រួតពិនិត្យតាមបែបបច្ចេកទេសក្នុងការបិទប្រតិបត្តិការនៅសហរដ្ឋអាមេរិកហើយបង្ហាញលទ្ធផលវិញនៅក្នុងសប្តាហ៍នេះតាមលទ្ធភាពដែលអាចធ្វើបានក្នុងន័យថា TikTokជាអ្នកបិទប្រតិបត្តិការនៅសហរដ្ឋអាមេរិកមិនមែនអាមេរិកបិទប្រតិបត្តិការរបស់ TikTok នោះទេគួរបញ្ជាក់ផងដែរថាកាលពីថ្ងៃទី6ខែសីហាលោកត្រាំបានចេញបញ្ជាទុកពេល45ថ្ងៃឲ្យក្រុមហ៊ុន TikTok បដូរពីក្រុមហ៊ុនចិនមកជាក្រុមហ៊ុនអាមេរិកបើមិនដូច្នោះទេនឹងបិទរាល់ប្រតិបត្តិការនៅក្នុងសហរដ្ឋអាមេរិកដោយការបញ្ជាទិញត្រូវបានលោកត្រាំធ្វើឡើងដោយសារតែមានហានិភ័យផ្នែកសន្តិសុខជាតិ